ไอ้ดำหุ่นมาในตำแหน่งดอกฟุกปูสำหรับเดจูในยุโรปมันไตรในประเทศจีนจากกัมพูชีขนมปิธีบายการทานสร้างสองพลายเบตงจำนวนปีกใส่ประวัยประมาณ32กิโลเมตรหนึ่งปิธีกัตริเซมาหนึ่งสมโพธสมัตพอลนี้ในขนมวัดอันเทอร์ทีหายวัดปารายถัดขนมพุ่มปารายคมชูสกรชมาไข่ตะบงขมุ่มថ្ងៃទី26ខែមីនាឆ្នាំ2023សូមសម្ដែងនូវការអបអរសាទរនិងក្តីអនុមោទនាត្រេកអរចំពោះការកកើតឡើងនៃសមិទ្ធផលថ្មីថ្មីជាបន្តបន្ទាប់នៅក្នុងទីអារាមវត្តបារាយដ៏មានវ័យចំណាស់ប្រមាណ85ឆ្នាំមួយនេះសមិទ្ធផលគួរជាទីមោទនៈទាំងអស់នេះកើតឡើងពីសទ្ធាជ្រះថ្លារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធបណ្ឌិតព្រមទាំងឯកឧត្តមជាសុផារាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក៏ដូចជាការចូលរួមចំណែកបំពេញកុសលពីសំណាក់ពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងការសាងសង់ដើម្បីតម្កល់ទុកក្នុងព្រះពុទ្ធសាសនានិងសម្រាប់ជូនលោកតាលោកយាយនិងពុទ្ធបរិស័ទចិត្តឆ្ងាយប្រើប្រាស់ជួបជុំធ្វើបុណ្យទានទៅតាមកន្លងប្រពៃណីសាសនាសូមចូលរួមត្រេកអរជាមួយប្រជាពលរដ្ឋនៅស្រុកក្រូចឆ្មានិងស្រុកត្បូងឃ្មុំក៏ដូចជានៅទូទាំងខេត្តត្បូងឃ្មុំទាំងមូលចំពោះសមិទ្ធផលផ្លូវបេតុងថ្មីចំនួន2ខ្សែប្រវែងប្រមាណ32គីឡូម៉ែត្រដែលទើបនឹងប្រកាសបើកការដ្ឋានសាងសង់នៅពេលនេះហើយដែលផ្លូវនេះនឹងជួយសម្រួលដល់ការតបជួបនិងការធ្វើដំណើរពីតំបន់មួយទៅតំបន់មួយព្រមទាំងជួយលើកកម្ពស់ជីវភាពរស់នៅនិងការប្រកបរបរប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋឲ្យកាន់តែធូរធាររីកចម្រើនកើនឡើងបន្ថែមទៀតសូមអរគុណចំពោះប្រជាពលរដ្ឋស្រុកក្រូចឆ្មាដែលតែងតែជឿជាក់ទុកចិត្តមកលើសម្ដេចតេជោនាយករដ្ឋមន្ត្រីតាមរយៈការចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងសកម្មភាពនានាជាពិសេសការស្ម័គ្រចិត្តទទួលចាក់វ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 ដែលជួយឲ្យកម្ពុជាអាចគ្រប់គ្រងស្ថានភាពនៃការឆ្លងរាលដាលក្នុងសហគមន៍បានយ៉ាងលឿននិងស្ថិតក្នុងចំណោមប្រទេសដែលបើកសកម្មភាពសង្គមសេដ្ឋកិច្ចឡើងវិញបានមុនគេរហូតធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាងើបឡើងវិញយ៉ាងលឿនពីវិបត្តិនៃជំងឺ COVID-19 ភារកិច្ចដែលអត់ប្រកែករបស់គណៈបកប្រជាជនកម្ពុជាគឺការបំរើសង្គ្រោះកសាងការពារនិងអភិវឌ្ឍជាតិសំដៅធ្វើយ៉ាងណាឲ្យប្រជាជនរស់នៅប្រកបដោយក្តីសុខសាន្តហើយគ្រប់មូលដ្ឋានភូមិស្រុកនៅទូទាំងប្រទេសក៏ទទួលបានការអភិវឌ្ឍរីកចម្រើនប្រកបដោយនិរន្តរភាពក្នុងន័យនេះសូមមន្ត្រីរបស់គណៈបកប្រជាជនគ្រប់រូបបន្តចូលរួមបម្រើរាជពន្ធនិងសម្រេចភារកិច្ចនិងសមិទ្ធផលវិជ្ជមាននានាបន្ថែមទៀតដើម្បីនាំស្នាមញញឹមជូនប្រជាជនយើងខ្មែររួមគ្នាខ្មែរកាន់តែរីកចម្រើននិងអាចរស់នៅជាមួយគ្នាដោយភាពសុខដុមរមនានិងសុភមង្គលមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍